ួនសូមព្រះផុសិទ្ធិពលអាគីនីដែលយើងខ្ញុំទុកជាកន្លែងអរគុណពូនមេឲ្យពួកគេស្គាល់ព្រះអង្គហើយទៅជាមនុស្សល្អនៅក្នុងសង្គមអំពីអំពីអេពេលរៀនរបស់ជាតិ